អានេះគាត់រុញពីនោះមកដល់ណាចាមិនដូចដៃដៃថ្ងៃពីថ្ងៃមិនទាន់ហើយឥឡូវគឺធ្វើទី3នាទីអាចចាស់ទៅលីវឹងមកផ្ទះតបពីឈុំមកគូ5នាទីមកផ្ទះស្លាប់ឆាញ់ទៅធ្វើដៃវិញបាទចូលពី3ថ្ងៃក៏មិនហើយ